ไปให้ไตรไตรสำลับเฮ้ยติดสารเฮ้ยโชว์ทอมวิ่งแหลมกรอบไปเลยมาช่วยกาเปีย
បាយបាយស្រ័យហើយមកការពារហើយបាយចុយចូលចូលឲ្យបាត់តាមស្កាយអីទេគាត់មកទៅកាក់ហងគាត់មកខ្ញុំអីទេកាត់កាប់ទុកពេលសម្រាប់តោះគ្រាប់ហើយការពារអ្នកដោះគ្រាប់បែកខ្ញុំមិនប្រោតទេត្រឡប់មកវិញចុយចុះអេធ្លាក់ទៀតអ្នកទាំងអស់គ្នាមកជួយការពារក្រុមហើយឱកាសនេះកំណត់មិនអាចខ្ជះខ្ជាយបានឡើយមកជាអ្នកទាំងអស់គ្នាត្រូវតែការពាររបស់ខ្ញុំរួយរាល់ហើយចុះវា50ភីលហើយមកទៀតអ្នកទាំងអស់គ្នាតាមគេមកទៀតបញ្ញាប់លើបញ្ញាប់មកដល់ក្រុមហើយទុកពេលសម្រាប់ដោះគ្រាប់ហើយអឺអេ